នេះអេទឹកត្នោតអា favorite អាតែហៀហៀហៀច្រើនតែទៅភូមិម៉ែអ្នកធ្វើផឹកតិចទៀត 6A មានទឹកត្នោតហៀហៅផឹកបានអត់ទេ ខ្ញុំប្រាប់ហៀហើយនៅពេល 6A ធានាជូនហៀថាជីបម៉ុង retail នឹងយកទឹកត្នោតមកប៉ុន្តែដល់ពេលថ្ងៃហ្នឹងពេលដែលមកហៀត្រូវវាយក្បិនដូចថ្ងៃមុន អូ ត្រូវវាយក្បិនហើយវាយក្បិនហើយត្រូវបញ្ចុកគ្នា វាចុកគ្នានេះអូទឹកត្នោតល្បីទឹកត្នោតចឹងតិចទៀតសិតតែ tenant ខ្ញុំអ្នកកំពង់ធំ បាទ specialty របស់កំពង់ធំទី អូ ត្នោត អូនបញ្ចុកអល់ទៀតហ្នឹងថ្ងៃហ្នឹងឆ្ងាញ់ប្លែកមាត់ហ្មងប្លែកមាត់ តិចអត់អត់ស្គាល់ចែមួយហៀ Henry គេហៅដៃគូដៃកង់ចាដៃគូដៃកង់ពេលសបាយសបាយមកទំហឹងតែដល់ពេលធ្វើការធ្វើការមកទំហឹង មកទំហឹងមកទំហឹង គិតគូច្បាស់លាស់មែនតើហើយចែសបាយចិត្តឲ្យតែជីបម៉ុង retail ទៅណាមាននៅកាប់ជ្រោកនៅក្រុមជីបម៉ុង land ដូចថាកក់ក្ដៅ កក់ក្ដៅ យើងមានខ្នងហ្នឹងវាក្រាក់ហ្មង ខ្នងក្រាក់ កន្លែងផ្សេងអឺកន្លែងផ្សេងក៏យើងមានទំនុកចិត្តខ្ពស់ដែរគាត់ថាទៅនេះដឹងខុសវាតិច បាទគេហៅអឺជីបម៉ុង land គឺគឺដូចម៉ាដាមមានសាសនិយាយមកអញ្ចឹងគឺយើងមានភាពម៉ត់ចត់ការ movement ការគិតហើយម៉ាដាមឆេងគាត់មានអាអា version អញ្ចឹងដូចគ្នាទៀតគេហៅម៉ត់ចត់ដូចគ្នាហើយលឿនថែមទៀតបាទអញ្ចឹងដូចគាត់និយាយមិញហ្នឹងគឺអឺដូចថាអត់តែខ្លាំងថែមទៀតចឹងមួយ retail អត់ខកអំណងទេមួយជីបម៉ុងជីបម៉ុងគឺយើងដូចមិញនិយាយហ្នឹងអាច្បាស់លាស់អាភាពច្បាស់លាស់របស់យើងហ្នឹងគឺជាអាគេហៅជាគុណតម្លៃមួយដែរ។